អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទេបំផុតពេជ្រថៃដែលចាត់ទំលាយហេតផលខ្លួនមិនបានរៀននៅសាលាថ្លៃចាថាតើមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាសពថ្ងៃនេះតារាចម្រៀងវ័យក្មេងដែលជាម្ចាស់ពានរង្វាន់ក្នុងកម្មវិធី ខណៈពេលដែលកុមារារូបនេះមានការគ្រប់គ្រងពីទស្សនិកជនកាន់តែច្រើនឡើងផងដែរយ៉ាងណាមិញបងងាកមកមើលពីជីវិតក្រៅសិល្បៈរបស់តារាចម្រៀងវ័យក្មេងរូបនេះវិញឃើញថាមួយរយៈនេះហាក់ដូចជាត្រូវបានមនុស្សមួយចំនួននិយាយថាខណៈដែលខ្លួនមានគេឧបត្ថម្ភដើម្បីឲ្យរៀននៅសាលាថ្លៃៗល្អៗតែបែរមិនរៀនទៅវិញដែលធ្វើឲ្យមហាជនជាច្រើនមានភាពងឿងឆ្ងល់យ៉ាងខ្លាំង ខណៈពេលនេះដែរតារាវ័យក្មេងពេជ្រថៃស្រាប់តែបានបង្ហើបពីមូលហេតុដែលខ្លួនមិនបានទៅរៀននៅសាលាថ្លៃដើម្បីឲ្យហ្វេនហ្វេនក៏ដូចជាមហាជនជាច្រើនអស់ចំងល់ដោយបានប្រាប់ថាការពិតទៅកុមារារូបនេះក៏ចង់រៀននៅសាលាថ្លៃដែរតែដោយសារតែលោកយាយរបស់គេឈឺខ្លាំងដោយលោកយាយរបស់កុមារារូបនេះធ្លាប់តែមានចៅនៅជាមួយហើយត្រូវបែកពីចៅបែបនេះ ទៅគាត់ពិបាកចិត្តខ្លាំងដែលធ្វើឲ្យពេជ្រថៃសម្រេចចិត្តទៅរៀននៅអាស្រុកកំណើតវិញដើម្បីបាននៅជិតលោកយាយផងដែរតែជាអកុសលពេលនេះលោកយាយជាទីស្រឡាញ់ដែលធ្លាប់ចិញ្ចឹមបីបាច់តាំងពីតូចមកក៏បានលាចាកលោកនេះគ្មានថ្ងៃត្រឡំធ្វើឲ្យតារាវ័យក្មេងរូបនេះតែងតែនឹករលឹកដល់លោកយាយជារឿយៗចាពេលនេះអស់ចងល់ហើយ ព្រៃមកជាច្រើនតែងតែឆ្ងល់ថាហេតុអ្វីបានជាពេជ្រថៃមិនរៀននៅសាលាថ្លៃៗនៅឯភ្នំពេញបែរជាទៅរៀននៅស្រុកកំណើតវិញមូលហេតុនោះគឺដោយសារតែលោកយាយរបស់ពេជ្រថៃគាត់ឈឺខ្លាំងហើយធ្លាប់តែមានពេជ្រថៃនៅក្បែរដូច្នេះហើយទៅពេជ្រថៃសម្រេចចិត្តទៅរៀននៅឯស្រុកកំណើតវិញបែបនេះ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា